នាក់ជោគជ័យដើម2នាក់កម្មវិធីនេះបង្កើតឡើងក្នុងគោលបំណងបង្កើនប្រសិទ្ធភាពមន្ត្រីរដ្ឋាភិបាលនិងអ្នកគ្រប់គ្រងធនធានធម្មជាតិសំខាន់សំខាន់នៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីគ្រប់គ្រងប្រៃឈើនិងអភិរក្សជីវៈចម្រុះប្រកបដោយនិរន្តរភាពខ្ញុំបាទសិបរញ្ញាសូមជម្រាបសួរអស់លោកអ្នកស្ដាប់កម្មវិធីជោគជ័យប្រចាំពីអ្នកជាទីមេត្រីចា៎នាងខ្ញុំវិរិយាក៏សូមជម្រាបសួរដល់ប្រធានក្លឹបនិងសមាជិកក្លឹបអ្នកស្ដាប់វិទ្យុនៅតាមសហគមន៍ព្រៃឈើផងដែរបាទថ្ងៃនេះកម្មវិធីជោគជ័យប្រចាំពីអ្នកដែលឧបត្ថម្ភដោយគម្រោងគាំទ្រព្រៃឈើនិងជីវៈចម្រុះរបស់ USAID តាមរយៈអង្គការវិញ្ញាណអន្តរជាតិនិងលើកយកប្រធានបទស្ដីអំពីប្រសិទ្ធភាពនៃការទប់ស្កាត់បទល្មើសព្រៃឈើមកពិភាក្សាដើម្បីទប់ស្កាត់បទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពតើគណៈកម្មការនិងសមាជិកព្រមទាំងសហគមន៍ព្រៃឈើទាំងអស់ត្រូវធ្វើដោយម្ដេចចាដូច្នេះលោកអ្នកនាងនឹងបានជ្រាបនៅពេលបន្តិចទៀតនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីជោគជ័យដើមពីអ្នកផ្សាយចេញពីវិទ្យុបាយ័ត FM 95 MHz រាជធានីភ្នំពេញឧបត្ថម្ភកម្មវិធីដោយគម្រោងគាំទ្រព្រៃឈើនិងជីវៈចម្រុះរបស់ USAID ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរយៈពេល30នាទីនេះលោកអ្នកនឹងបានស្ដាប់នាទីប្រមូលផ្ដុំសម្លេងប្រជាពលរដ្ឋបទសម្ភាសន៍រវាងលោកស៊ីបញ្ញាជាមួយលោកអ៊ុនបតអភិបាលនៃគណៈអភិបាលស្រុកសណ្ដាន់ខេត្តកំពង់ធំលោកខំវិជុរឿងរុក្ខទេវតានិងអ្នកតាម្ចាស់ព្រៃកិច្ចសន្ទនារវាងលោកស៊ីបញ្ញាជាមួយលោកសឿងសុភ័ក្រប្រធានសហគមន៍ព្រៃឈើក្បាលអូក្រញ៉ាកស្រុកសណ្ដាន់ខេត្តកំពង់ធំការប្រកាសលេខប្រព័ន្ធឆ្លើយតបសម្លេងដោយស្វ័យប្រវត្តិជោគជ័យផ្ដើម2នាក់ជោគជ័យផ្ដើម2នាក់ជោគជ័យផ្ដើម2នាក់លោកអ្នកនាងស្ដាប់ជាទីមេត្រីគោលបំណងដែលកម្មវិធីយើងលើកយកប្រធានបទប្រសិទ្ធភាពនៃការទប់ស្កាត់បទល្មើសព្រៃឈើមកពិភាក្សាគឺដើម្បីឲ្យប្រជាពលរដ្ឋនិងប្រជាសហគមន៍ព្រៃឈើទាំងអស់យល់ដឹងពីផលវិបាកនៃការបាត់បង់ព្រៃឈើដែលជាឥទ្ធិពលទៅដល់វិស័យកសិកម្មដែលប្រជាពលរដ្ឋភាគច្រើនជាកសិករពឹងអាស្រ័យលើរបរធ្វើស្រែចម្ការដូច្នេះហើយឲ្យគាត់ចូលរួមយ៉ាងសកម្មក្នុងការទប់ស្កាត់បទល្មើសព្រៃឈើដើម្បីឲ្យព្រៃឈើបាននៅគង់វង្សចាមែនហើយដូច្នេះដើម្បីទប់ស្កាត់បទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពតើប្រជាសហគមន៍និងគណៈកម្មការសហគមន៍ព្រៃឈើត្រូវធ្វើដូចម្តេចបាទដូច្នេះសូមអញ្ជើញស្ដាប់នៅមតិរបស់ប្រជាសហគមន៍ព្រៃឈើដូចតទៅនាទីប្រមូលផ្ដុំសំឡេងប្រជាពលរដ្ឋដើម្បីទប់ស្កាត់បទល្មើសព្រៃឈើនៅក្នុងសហគមន៍របស់អ្នកឲ្យមានប្រសិទ្ធភាពតើអ្នកត្រូវធ្វើដូចម្តេចមកខ្ញុំរៀបចំដូចជាក្រុមល្បាតចេះដឹងពីការពារព្រៃឈើមកហើយក្នុងដឹកនាំកម្លាំងចុះល្បាតក្នុងមួយខែមាន3ដងទៅ4ដងបាទខ្ញុំបានដើរមួយយប់ហ្នឹងដើរមើលស្វាមើលអីយប់ឡើងដើរមើលព្រៃមើលផ្សៃការពារព្រៃសហគមន៍យើងនេះឲ្យបានជានិរសុខសប្បាយទាំងអស់គ្នាខំប្រឹងទៅឲ្យកូនចៅឲ្យបានរីកចម្រើនទៅមុខទៀតបាទការពារយើងកម្អុយធ្វើពងើយកន្តើយើង3ថ្ងៃ10ថ្ងៃយើងទុំម្ដង5ថ្ងៃយើងទុំម្ដងថែចាបាទខ្ញុំធ្លាប់ចុះដល់ជាញឹកញាប់មកដល់នេះទេបាទព្រោះខ្ញុំមកដែរឆ្លាញ់ព្រៃឈើបាទដើម្បីអនាគតទៅកូនចៅជំនាន់ក្រោយហើយអនុផលដែលស្ដាប់ការពៀនោះវាច្រើនណាស់សម្រាប់ព្រៃឈើបាទតស៊ូបាទថ្មីថាអត់ម៉ូតូជិះក៏ខ្ញុំសុកចិត្តដើរដែរបាទទាំងជប់ទៅទាំងជប់ទាំងថៃទៅទាំងថៃដេញចាប់ជនល្មើសឲ្យទល់បានបាទអបរំក្មេងៗនិយាយថាកុំអុយទៅកាប់ព្រៃឈើទុកអស់ដុតទុករយរវើអីណាបាទក្នុងនាមខ្ញុំជាគណៈកម្មការសហគមន៍ដែរត្រូវទៅពន្យល់ដល់ក្មេងៗសាក្រោយថាឲ្យចេះថែរក្សាដើម្បីឲ្យព្រៃយើងបានគង់វង្សឲ្យក្មេងជំនាន់ក្រោយបានទទួលអនុផលពីព្រៃឈើនោះដែរចង់ឲ្យព្រៃឈើនៅគង់វង្សពីព្រៃឈើបានអស់ដុតបោចវើឬជើដកសិតកាប់ពន្លែខ្ញុំសនុំពោអញ្ញាធិរនឹងមីឃុំជួយបង្ហាត់បង្រៀនជាជនឲ្យចេះឲ្យដឹងឲ្យជួយទប់ស្កាត់បាត់ល្មើសព្រៃឈើយើងគិតមើលពីព្រៃសហគមន៍មកដល់ព្រៃឡង់បើសិនតែយើងឲ្យបាត់បង់ព្រៃឡង់បានលោកអភិបាលខេត្តលោកបានគិតឃើញថាបើសិនមានម្ចាស់អ្នកការពារអាចព្រៃឡង់នឹងអាចគង់វង្សដោយព្រៃសហគមន៍បានលោកបានរៀបក្នុងតំបន់ព្រៃសហគមន៍នៅជប់នៅមូលដ្ឋានរបស់សហគមន៍ឲ្យមានបង្កើតជាសកម្មជនសម្រាប់ការពារនៅតំបន់ព្រៃឡង់ហើយនឹងព្រៃសហគមន៍ក្នុងមូលដ្ឋាន
តាមមតិរបស់គណៈកម្មការនិងប្រជាសហគមន៍ព្រៃឈើបានបញ្ជាក់ឲ្យដឹងថាពួកគាត់បានរៀបចំចងក្រងជាក្រុមល្បាតសហគមន៍នឹងចោះត្រួតពិនិត្យដែនព្រៃសហគមន៍ដែលរដ្ឋបានប្រកល់ឲ្យព្រមទាំងអប់រំប្រជាពលរដ្ឋឲ្យជួយថែរក្សាការពារព្រៃឈើនិងកុំឲ្យប្រព្រឹត្តបទល្មើសព្រៃឈើបាទត្រូវហើយលោកស្រីវិលយ៉ាការចោះល្បាតជាសកម្មភាពដ៏សំខាន់មួយដែលអាចជួយទប់ស្កាត់បទល្មើសព្រៃឈើយ៉ាងមានប្រសិទ្ធភាពហើយដើម្បីធ្វើសកម្មភាពនេះគណៈកម្មការសហគមន៍ព្រៃឈើនឹងត្រូវប្រមូលសមាជិកសមាជិការបស់ខ្លួនដាក់វេនគ្នាធ្វើការដើរល្បាតក្នុងព្រៃសហគមន៍ឃ្លាំមើលក្រៃមានជនល្មើសមកលួចកាប់ឈើអាឈើឬប្រព្រឹត្តបទល្មើសព្រៃឈើផ្សេងៗក្នុងដែនព្រៃសហគមន៍របស់ខ្លួនដោយមតិដែលគាត់បានលើកឡើងចឹងចាមានហើយលោកបញ្ញាចុះប្រសិនបើមានជនល្មើសមកលួចអាឈើឬចាប់សត្វព្រៃនិងកាប់ឆ្ការព្រៃយកដីធ្វើចំការនៅក្នុងដែនព្រៃសហគមន៍របស់គាត់តើគាត់ធ្វើដូចម្ដេចបាទគឺគាត់មានសិទ្ធិបញ្ឈប់សកម្មភាពហើយឃាត់ខ្លួនជនល្មើសនឹងប្រមូលវត្ថុតាងបញ្ជូនទៅនាយផ្នែកឬនាយខណ្ឌរដ្ឋបាលព្រៃឈើដែលនៅជិតមូលដ្ឋានរបស់គាត់ដើម្បីចាត់ការទៅតាមផ្លូវច្បាប់ចាចុះបើជនល្មើសមានអាវុធដូចជាកាំបិតពូថៅកំភ្លើងនៅជាប់ខ្លួនតើយើងត្រូវធ្វើដូចម្ដេចដែរសកម្មភាពនេះគ្រោះថ្នាក់ណាស់ដូច្នេះសហគមន៍ត្រូវគិតពីសុវត្ថិភាពដែរករណីនេះត្រូវរាយការណ៍ជាបន្ទាន់ទៅអាជ្ញាធរដែនដីពិសេសគឺកម្លាំងសមត្ថកិច្ចចុះធ្វើអន្តរាគមន៍ដល់កន្លែងកើតហេតុនេតិបទសម្ភាសចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសរវាងលោកស៊ីបញ្ញាជាមួយលោកអ៊ុនបុតអភិបាលនៃគណៈអភិបាលស្រុកសណ្ដានខេត្តកំពង់ធំដែលមានខ្លឹមសារដូចតទៅបាទជាបឋមនេះខ្ញុំបាទសូមថ្លែងអំណរគុណចំពោះលោកអ៊ុនបុតអភិបាលនៃគណៈអភិបាលស្រុកសណ្ដានខេត្តកំពង់ធំបាទបាទតកតងទៅនឹងប្រធានបទដែលនិយាយអំពីប្រសិទ្ធភាពនៃការទប់ស្កាត់បទល្មើសព្រៃឈើបាទខ្ញុំបាទសូមជម្រាបសួរលោកអភិបាលថាតើស្ថានភាពព្រៃឈើនៅក្នុងស្រុកសណ្ដានមានសភាពបែបណាដែរបាទពាក់ព័ន្ធទៅនឹងបញ្ហាបទល្មើសព្រៃឈើនៅក្នុងស្រុកសណ្ដាននេះដូចយើងដឹងហើយថានៅស្រុកសណ្ដានគឺមានមួយចំណែកធំជាព្រៃឡង់ហើយមួយភាគទៀតជាព្រៃសហគមន៍ដែលគ្រប់គ្រងដោយគណៈកម្មការសហគមន៍ព្រៃឈើនីមួយៗស្ថានភាពបច្ចុប្បន្នបើប្រៀបធៀបនឹងឆ្នាំកន្លងទៅគឺនៅមានសភាពស្ងប់ស្ងាត់បាត់ល្មើសហាក់បីដូចជាថយចុះបញ្ហាដែលថយទាំងអស់នេះកន្លងមកក្នុងនាមអាជ្ញាធរស្រុកហ្នឹងគឺយើងបានចាត់ចែងនិងចូលរួមយ៉ាងសកម្មក្នុងការទប់ស្កាត់ក្នុងការបង្ក្រាបទាំងអាជ្ញាធររួមគ្នាជាមួយនឹងជំនាញរដ្ឋបាលព្រៃឈើជាពិសេសសកាត់រដ្ឋបាលព្រៃឈើទំរីងនេះបាទយើងបានដើរតួនាទីយ៉ាងសកម្មក្នុងការទប់ស្កាត់និងការបង្ក្រាបនេះតែជាទូទៅបញ្ហាបទល្មើសនៅក្នុងព្រៃបច្ចុប្បន្នគឺបញ្ហាការកាប់រៀនយកដីព្រៃទៅប៉ុណ្ណឹងទេបែបការដឹកជញ្ជូនការកាប់ប្រើប្រាស់របស់ប្រជាពលរដ្ឋយើងគិតថាទោះមានក៏វាមិនមានអ្វីដែលធ្ងន់ធ្ងរដែរព្រោះជាលក្ខណៈប្រពៃណីរបស់អ្នកស្រុកប៉ុន្តែអ្វីដែលយើងទប់ស្កាត់ឲ្យខានទៅបាននោះគឺការកាប់ទន្ទ្រានយកដីអានេះគឺជាការព្រួយបារម្ភរបស់យើងបាទសូមអរគុណបានដើម្បីទប់ស្កាត់បទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពតើលោកអភិបាលនឹងចាត់វិធានការយ៉ាងដូចម្តេចបាទបាទបញ្ហាទប់ស្កាត់នេះដើម្បីឲ្យមានប្រសិទ្ធភាពទីមួយគឺប្រជាពលរដ្ឋទាំងអស់ដែលនៅក្នុងដែនព្រៃទាំងព្រៃអចិន្ត្រៃយ៍របស់រដ្ឋទាំងព្រៃសហគមន៍នេះគឺទាមទារចាំបាច់ឲ្យពួកគាត់ចូលរួមចូលរួមដើម្បីចូលរួមចំណែកការពារទាំងអស់គ្នាចូលរួមក្នុងការមិនទៅប្រព្រឹត្តទាំងអស់គ្នាបាទហើយត្រូវតែផ្លាស់ប្ដូរនៅអេរយាបតជាពិសេសគឺមុខរបរដែលធ្លាប់ទៅចូលព្រៃកាប់ឈើនេះប្របែមករកមុខរបរថ្មីអញ្ចឹងមុខរបរថ្មីនេះបើយើងសម្លឹងមើលយើងគិតថាសប្ដាហ៍ថ្ងៃគឺយើងមានក្រុមហ៊ុនវិនិយោគដំណាំកសិឧស្សាហកម្មហ្នឹងច្រើនដែរនៅក្នុងស្រុកអញ្ចឹងបងប្អូនប្រជាពលរដ្ឋគាត់អាចទៅលក់ពលកម្មដើម្បីជាធ្នូនិងរកកម្រៃចំណូលក្នុងគ្រួសារហើយគឺជាចំណែកមួយនៃការកាត់បន្ថយនៃការកម្មផ្លាញព្រៃឈើដែរឬក៏មានអង្គការនានាដែលអាចមានថវិកាគម្រោងអ្វីដែលអាចបង្កើតមុខរបរឲ្យអ្នកស្រុករបស់យើងហ្នឹងគាត់មានមុខរបរដូចជាលក់ចាប់ហួយឬក៏ក្រុមចិញ្ចឹមសត្វដើម្បីឲ្យគាត់ងាកពីរបរចូលព្រៃកាប់ឈើហ្នឹងមកបង្កើតនៅមុខរបរថ្មីរបស់គាត់វិញបាទសូមអរគុណបាទតើលោកអភិបាលមានការលើកទឹកចិត្តយ៉ាងណាបាទចំពោះសហគមន៍ព្រៃឈើដែលសកម្មក្នុងការថែរក្សាការពារព្រៃឈើបាទបាទកន្លងមកការលើកទឹកចិត្តក្រុមសកម្មរបស់សហគមន៍នេះគឺយើងមិនដែលបានផ្ដល់ជាសម្ភារៈឬជាថវិកាអីក្នុងការលើកទឹកចិត្តទេក៏ប៉ុន្តែយើងបានលើកទឹកចិត្តគាត់ដោយការចូលរួមជាមួយនឹងគាត់ក្នុងការទប់ស្កាត់ក្នុងការបង្ក្រាប
បំពេញនៅរាល់សំណុំពររបស់ពួកគាត់ដែលគាត់ស្នើសុំមកអាជ្ញាធរឲ្យជួយទាំងវិស័យច្បាប់ទាំងវិធានការនានាបាទជាចុងក្រោយតើលោកមានសំណុំពរអ្វីខ្លះទៅដល់ប្រជាសហគមន៍ព្រៃឈើនិងអាជ្ញាធរមូលដ្ឋានក្នុងការទប់ស្កាត់នៅបទល្មើសព្រៃឈើបាទបាទជាចុងក្រោយនេះគឺខ្ញុំសូមអំពាវនាវទៅដល់បងប្អូនសហគមន៍នៅក្នុងស្រុកសណ្ដានក៏ដូចជាបងប្អូនដែលរស់នៅជុំវិញខេត្តកំពង់ធំទាំងអស់គឺសូមឲ្យបងប្អូនត្រូវគិតគូរអំពីការអភិរក្សនិងការថែរក្សាព្រៃឈើនេះដូចយើងឃើញហើយថាពិភពលោកយើងសព្វថ្ងៃនេះវាកំពុងតែមានការប្រែប្រួលនៅអាកាសធាតុហើយដូចនៅឆ្នាំនេះយើងមើលទឹកតូចណាស់ពីនេះទៅថ្ងៃខាងមុខអាកាសធាតុយើងមិនដឹងថាក្តៅប៉ុណ្ណាទេដោយសារតែការបាត់បង់ព្រៃឈើវាធ្វើឲ្យមានការបំរែបំរួលនៃអាកាសធាតុរបស់យើងនេះក៏សំណូមពរផងដែរសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់នេះគឺថាចូលរួមថែរក្សាការពារទាំងអស់គ្នាដើម្បីរក្សាបាននៅលំនឹងធម្មជាតិក៏ដូចជាថែរក្សាបាននៅស្ថិរភាពនៃភពផែនដីរបស់យើងបាទបាទសូមអរគុណចំពោះលោកអ៊ុនបាត់ដែលបានផ្ដល់នៅបទសម្ភាសន៍នេះបាទខ្ញុំបញ្ញាទុកស្កាត់នៅរាល់បទល្មើសព្រៃឈើនៅក្នុងព្រៃសហគមន៍របស់ខ្ញុំឲ្យមានប្រសិទ្ធភាពលោកបញ្ញាតាមរយៈបទសម្ភាសរបស់លោកអ៊ុនបុតម៉ាញ់មិញឃើញថាក្នុងការទប់ស្កាត់បទល្មើសព្រៃឈើអាជ្ញាធរស្រុកសណ្ដានលោកបានយកចិត្តទុកដាក់ណាបាទចាដោយបានសហការជាមួយប្រជាសហគមន៍ព្រៃឈើអាជ្ញាធរមូលដ្ឋានខណ្ឌផ្នែកសង្កាត់រដ្ឋបាលព្រៃឈើនិងសមត្ថកិច្ចជំនាញដែលធ្វើឲ្យបទល្មើសព្រៃឈើមានការថយចុះបាទនេះហើយគេហៅថាប្រើកម្លាំងសរុបទើបទប់ស្កាត់បទល្មើសព្រៃឈើមានប្រសិទ្ធភាពខ្ញុំសំសួរលោកស្រីវិលយ៉ាមួយចាប់បានបទល្មើសព្រៃឈើច្រើនហើយនឹងចាប់បានបទល្មើសព្រៃឈើតិចឬមិនចាប់បានទាល់តែសោះតើលោកស្រីវិលយ៉ាយកមួយណាណោះខ្ញុំសុំយកមិនចាប់បានទាល់តែសោះហើយបាទហេតុអីទៅចាព្រោះគ្មានបទល្មើសព្រៃឈើទើបចាប់មិនបានបើចាប់បទល្មើសព្រៃឈើបានច្រើនមានន័យថាការកាប់ព្រៃឈើដែលខុសច្បាប់កំពុងតែកើតមានច្រើនណាណាបាទត្រឹមត្រូវមែនលោកស្រីវិលយ៉ាពិតជាមានបញ្ញាមែនបាទចាអរគុណហើយដើម្បីផ្លាស់ប្ដូរបរិយាកាសសូមអញ្ជើញលោកអ្នកនាងស្ដាប់ល្ខោនវិទ្យុរឿងរុក្ខទេវតានិងអ្នកតាម្ចាស់ព្រៃពីកម្មវិធីយើងដូចតទៅគិតទៅអ្នកភូមិរស់នៅក្នុងព្រៃគាត់មិនដែលស្គាល់ភ្លើងអគ្គិសនីតតែសោះតាមផ្ទះនីមួយនីមួយមានតែភ្លើងចង្កៀងភ្លើងអាគុយបំភ្លឺក្នុងផ្ទះប៉ុណ្ណោះគិតទៅអាណិតអ្នកភូមិណាយប់ឡើងងឹតអីឆឹងមើចេះបានខែនេះជាខែភ្លឺប្រច័នពេញវងរះមូលអកឡង់បំភ្លឺទ្វីបលោកកុំអីមិនដឹងជាងឹតយ៉ាងណាទេលឺសូចងឹតយំកំដររាត្រីអញ្ចឹងគូឲ្យសំណោះខ្លួនមែនតើអីសំណោះខ្មោចសេះឬខ្មោចដំរីអាគ្នានិយាយមែនតើព្រោះអីគ្នាមិនដែលឮចងឹតយំបែបនេះទេនៅផ្ទះខ្ញុំឮតែញយនៅផ្ទះខ្ញុំក៏មានចងឹតយំដែរតែនេះចង្រិតច្រើនវិយមមិនមែនយំជ្រែកជ្រែកតែមួយឯណាពួកឯងស្ដាប់វិយមឮព្រោះអត់អើយគ្នាឮសំឡេងខ្លែងស្រាក់យំព្រឺក្បាលឯខ្ញាក់មិនគួរឲ្យចង់ឮសោះនេះគេហៅថាសត្វរាត្រីចរវារកស៊ីតែពេលយប់ឯងដូចជាទីតុយមៀមជាដើមអាមិនទៅបងប្អូនមិនទាន់នាំគ្នាចូលគេងទេចានៅទេលោកគ្រូនៅមើលដួងព្រះខែនឹងស្រូបយកខ្យល់អាកាសឲ្យត្រជាក់ខ្លួនសិនលោកគ្រូមើលទេសភាពនៅស្រុកស្រែពេលខែភ្លឺអញ្ចឹងស្អាតណាស់លោកគ្រូហើយចំនួនរាត្រីបក់នាំមកនៅខ្យល់ត្រជាក់គួរជាទីមនោរម្យមែនតើលោកគ្រូហ្នឹងហើយនៅទីនេះខ្យល់អាកាសបរិសុទ្ធត្រជាក់ស្រួលមិនដូចនៅទីក្រុងដែលអ៊ូអាប់ទៅដោយធូលីដីហុយផ្សែងឡានផ្សែងម៉ូតូផ្សែងរោងចក្រអីនោះទេណាខ្ញុំសូមអរគុណលោកគ្រូដែលនាំពួកខ្ញុំមកឲ្យស្គាល់ជីវិតរបស់អ្នកភូមិនៅតំបន់ព្រៃនេះហ្នឹងហើយឆាប់នាំគ្នាចូលគេងទៅណាព្រោះស្អែកយើងត្រូវចុះស្រាវជ្រាវពីជីវិតរស់នៅរបស់អ្នកភូមិនិងពីអត្ថប្រយោជន៍របស់ព្រៃឈើនៅទីនេះផងចាលោកគ្រូណែអ្នកតាម្ចាស់ព្រៃសូមថ្វាយបង្គំរុក្ខទេវតា
អ្នកតាជាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាថែរក្សាទឹកដីនេះយូរយារណាស់មកហើយគេមានជំនឿលើអ្នកតាឯងយើងចង់ឲ្យអ្នកតាឯងពន្យល់សពខ្មែងខ្មែងឲ្យបានដឹងថាតើព្រៃឈើមានប្រយោជន៍យ៉ាងណាខ្លះសម្រាប់មនុស្សនិងសត្វហើយបើអស់ព្រៃឈើតើមានអ្វីនឹងកើតឡើងចំពោះមនុស្សនិងសត្វមិនអីទេរុក្ខទេវតាតែបើបានរុក្ខទេវតាជួយផងកាន់តែល្អព្រោះទេវតាក៏គេមានជំនឿជឿណាស់ដែរអើបើអញ្ចឹងយើងសុបិននិម្មិតឲ្យឃើញពីភាពសប្បាយរីករាយរបស់មនុស្សសត្វដែលរស់ដោយសារមានព្រៃឈើហើយខ្ញុំសុបិននិម្មិតឲ្យឃើញពីផលលំបាកដោយសារអស់ព្រៃឈើតោះអញ្ចឹងយើងចាប់ដើមទៅណែធីរ៉ាម៉ោងប្រហែលហើយណាម៉ោង 4:00 ភ្លឺហើយតាណែឯងស្ដាប់សំឡេងមន់ព្រៃលងាវលឺឲ្យកលួចមន់ព្រៃរងាវវារស់ណាស់ណោពួកយើងស្ដាប់មើលវារងាវលឺថាអ្នកស្រុកអើយក្រោកមែនឆវីមន់រងាវដល់ពេលស្ដាប់យូរយូរទៅលឺសូថាអ្នកស្រុកអើយក្រោកមែនគិតទៅឲ្យតែចិត្តភ្លឺមន់ណាវារងាវឆ្លើយឆ្លងគ្នាដាស់អ្នកសុកឲ្យភ្ញាក់អើយគិតទៅគេងនៅក្បែរព្រៃត្រជាក់ស្រួលណាស់ហើយគេងលក់ស្រួលទៀតមិនចង់ក្រោកទេតែទាស់ត្រង់ថានៅផ្ទះអ្នកភូមិកុំអីគេងអណានៃម្ដងហាក្មួយនៅលោកគ្រូភ្ញាក់ហើយឯងទើបតែភ្លឺព្រាលព្រាលហ្នឹងទម្លាប់ទៅហើយបងអូនស្រីអើយឲ្យតែម៉ោង 3-4 ទៀបភ្លឺខ្ញុំក្រោកហើយណាថ្មីម៉េចក៏មិនរួចដែរសុំទោសលោកគ្រូក្រែងលោកពួកខ្ញុំជជែកគ្នាឮឮរំខានលោកគ្រូទៅដឹងអូមិនអីទេអឺលោកគ្រូអ្នកមិញយកមិញខ្ញុំដូចជាយកសពមិនសូវល្អសោះខ្ញុំក៏យកសពអត់ល្អដែរតែខ្ញុំយកសពល្អមើលមកគេងផ្ទះមិញយកសពឃើញមិនខ្លះខ្ញុំយកសពឃើញទឹកជំនន់ជន់លិចភូមិអ្នកស្រុកលិចដំណាំខូចខាតអស់បន្ទាប់មកស្រាប់តែទឹកស្រកវិញឃើញមានខ្យល់ខ្ជុះសង្ឃារាទៀតបោកផ្ទះអ្នកស្រុករលំអស់ជាច្រើនខ្នងហើយប្រឡឹងខ្ញុំដើរទៅវាស្រែឃើញស្រូវរបស់អ្នកស្រុកឡើងស្កកគ្មានទឹកស្រាប់តែពេលនោះខ្ញុំឃើញលោកតាម្នាក់ជួតជាតីក្រហមហើយនិយាយប្រាប់ខ្ញុំថានេះហើយគឺជាលទ្ធផលនៃការបាត់បង់ព្រៃឈើដែលជាស្នាដៃរបស់មនុស្សដូចយកសពខ្ញុំបេះបិទអីក៏យកសពដូចគ្នាម៉េះអើយប្រហែលអ្នកតាម្ចាស់ស្រុកគាត់និមិត្តឲ្យយើងឃើញហើយមើលទៅខ្ញុំយល់សពឃើញទឹកជំនន់ជន់លិចភូមិអ្នកស្រុកលិចដំណាំខូចខាតអស់បន្ទាប់មកស្រាប់តែទឹកស្រកវិញឃើញមានខ្យល់ខ្ជុះសង្ឃារាទៀតបោកផ្ទះអ្នកស្រុករលំអស់ជាច្រើនខ្នងហើយប្រឡឹងខ្ញុំដើរទៅវាស្រែឃើញស្រូវរបស់អ្នកស្រុកឡើងស្កកគ្មានទឹកស្រាប់តែពេលនោះខ្ញុំឃើញលោកតាម្នាក់ជួតជាតីក្រហមហើយនិយាយប្រាប់ខ្ញុំថានេះហើយគឺជាលទ្ធផលនៃការបាត់បង់ព្រៃឈើដែលជាស្នាដៃរបស់មនុស្សហើយគាត់ផ្ដាំផ្ញើថាសូមចៅចៅជួយរក្សាព្រៃឈើទៅមិនជួបគ្រោះអស់ទាំងនេះគ្រាន់តែយកសពតែចាលោកគ្រូតែខ្ញុំយកសពល្អឃើញដើមឈើធំធំឲ្យស្រោងហើយអ្នកស្រុកប្រុសស្រីនាំគ្នាទៅរកផ្សិតបន្លែផ្លែឈើព្រៃរកវ័រដងជាប់បានយ៉ាងច្រើនហើយឃើញគេមកទិញជាប់ទឹកមីងមីងបានលុយច្រើនណាអីក៏ឆុតម៉េចក្មួយព្រោះព្រឹកនេះមានគេមកទិញជាប់ទឹកមីងហើយនិយាយអញ្ចឹងជាប់ទឹកលក់បាន1គីឡូប្រហែលដែរបងអូនស្រីចាលក់បាន1គីឡូ2000រៀលហើយក្មួយស្រីថាមីងបានលុយច្រើនមិនខុសទេព្រោះជាប់ទឹកមីងជាង300គីឡូអញ្ចឹងបានលុយជាង60ម៉ឺនរៀលដែរហេបានលុយគួរសមដែរតានេះមីងចង់ស្ដាប់ទៀតអត់ខ្ញុំនិយាយចប់ចង់ក្មួយយកសពឆុតណាស់តមកទៀតស្រាប់តែឃើញភ្លៀងធ្លាក់មួយមេយ៉ាងធំអ្នកស្រុកនាំគ្នាទៅភ្ជួររាស់ដកស្ទូងពេញវាស្រែឃើញសន្ទូងខៀវសង្កាត់បន្ទាប់មកស្រាប់តែឃើញស្រូវទុំពេញស្រែអ្នកស្រុកនាំគ្នាច្រូតស្រូវស្រែកច្រៀងសប្បាយដោយសារបានផលស្រូវច្រើនស្រាប់តែពេលនោះខ្ញុំសម្លឹងទៅដើមឈើមួយដើមធំស្រាប់តែឃើញទេវតាចេញពីដើមឈើនោះហើយនិយាយថាជួយថែរក្សាព្រៃឈើទៅព្រោះព្រៃឈើវាធ្វើឲ្យភ្លៀងធ្លាក់ត្រូវតាមរដូវកាលជួយការពារគ្រោះរាំងស្ងួតគ្រោះទឹកជំនន់ជារណាំងការពារខ្យល់ព្យុះសង្ឃារានិងការពារមិនឲ្យមានការហូរច្រោះដីថែមទៀតណែការពិតទៅ
สุบันในมดเนี่ยคือจ้องไอ้โอนโอนไปจารณาให้เช็คเปรียบเทียบปีคนประยาวอยู่ระบอบประเชื่อหนึ่งคนวิบัติในปีได้ประเชื่อตรึกบัดบ้องอ่ะตรึกให้ลูกครูปลุกเนี่ยภูมิขยมวยพนายรู้ได้ปังเลออันอภัยประเชื่อผ่องได้โดยขมวยใส่ชอวีบานอยู่ซับเคยจังจะแสดงโดยครูซาขยมกลายปีเทือสายคือบานดองจวัดตักนี้กรอนลุ่ยกำไรจึงจำชีวิตนั่งสำหรับก้นก้นแต่เรียนมิ่งกุมพงกิมนมคือเรื่องไอ้นังปลุกปลายคือเลนนังนาหายมาปีละบาทปรีไปให้ยไอ้น้าปูไอ้โอ้ปูนึกกรามเตะกุมพงรีบจำจวัดตักแต่ดาละบาทปรีประมาณไทยนี้เมียนจวบปูเนี่ยลุยกับเชอเต้อติมิ่งตั้งปียืนรีบจำกำลังจำรอโจละบาทหยักหยอบเมาส์มันได้เมียนบอดละเมื่อปรีเชอหนุ่ยเต้อ่าให้ตัดดาละบาทปรีมาดองประมาณไทยใบบุญไงแต่ได้ขนมเปรย์อย่างไหมบ้าแต่ได้ขนมเปรย์อืมกิดเตอร์เนาะสะกงเปรย์เชื้อต่อสู้ขนมไก่กาเปียเปรย์เชื้อนะสมศรีนี่บ้ามันดาวหรือบ้าเต๋อเพิ่มมาเปรย์เชื้อยื่นบานกงวงเตอร์ลูกครูอาจารย์ไฮบานชมศรีปีกาปรังไพรระบบสะกงเปรย์เชื้อขนมกากาเปียเปรย์เชื้อนั่งนาสมใบแต่ขยมแต่โรคตุ่มแปงโรคสัตว์ก็รุมไปโรคเมื่อกลายเมียนจนละเมื่อหมกลุกกับเชื้อได้กระเต้นเนี่ยสระเยิ้งสระเนียนนะเนี่ยพุ่มเถื่อการมันประจำเนียเต้เกถื่อการคือสกอปีเพียร์กัดบอกเก้เถื่อแต่ดาวหลับบาดอ่ะคือเตอร์เพลียมบาดแม่น้อยบาดดังดำดังทาเมียนกิลุยอาเชื้อเตอร์เตอร์แตงยุบเตอร์แตงยุบเพลียมมันไออองเต้โอ้กระเต้นเนี่ยพุ่มคลาหันเหม็นเต้นเนาะหรือหายหรือครูขมวยขมวยนอนเนียแต่รถมุดตักมุดไอเต้ใช่บาดอ่อนก้นตาตาปอนปอนแต่ลบเลียงคลุนปราณเต้รถเตยได้จูประเทียนสะกมหนึ่งเนี่ยภูมิพ้องนะจ้าลูกครูบาทลูกครูตรอลังสัตว์ตรีสลังชีวิตจำร้องยังไงแต่นอนเคลียกาเพียไปเชื่อไอ้บ้านกุ้งวงปฏิกาปิเซปฏิกาปิเซปฏิกาปิเซจ้าลงในเนียงสดับชิติเมตรัยขนมปฏิกาปิเซนเป็นนี้โซมันเจยลงในเนียงสดับใกล้สันตานีโรเบียงลกซีปัญญาเจมุ้ยลกซึ่งสุเพะประเทศสหกรมไปเชื่อบาลโอกระยะเตะโต้หนังสือคาสลามุ้ยสไดปีกาเวดำไลพอลปะปอสังกุมนังจีเวจำร้องระบบกำรงเรดบกตุ่มริ้งกัมพูชีเกาหลีได้มีคลำซาเตียงสรองด้วยต่อตือบัตรชมาสมเฉียบสู้ลูกซึ่งสเพียประเทศสกุมปรีชื่อกบาลโอกเนี้ยภูมิบงตึกคุมมีรัฐนิบาลกล้องเมาส์นี้มีนสิคาสลามุ้ยสไดปีกาเวดำไลพอลปะปอสังกุมนังจีเวจำร้องระบบกำรงเรดบกตุ่มริ้งกัมพูชีเกาหลีได้บานเฟื่องล้างกาปิดทั้งไงตีปมบุญและทั้งไงตีดำบุญใครวิจิกาชนำปีปอนดับพรำในสลาสรกสันดานไข่กระปงทมนี่ลูกสเพียบานเตยโจรวมนึงลูกสเพียเมียนกาจับอารมณ์ยังไม่คะปัญหาสิคาสลานี่บ่าบาดสิคาสลานี่ยังจับอารมณ์ตรงท่ากำรงรบกเรดบกทมรินนี่คือเก็บเอาตะเลอการลุกกระบอลนั่นนะลักษณะกีเฟอร์กำรงในบานจบใจการลุกกระบอลเรื่องในบานจบใจแดงให้กำรงรบกเรดบกทมรินนี่กีเฟอร์เตยนังสหกรมจำนวนดับบุญสหกรมในครั้งสดสันดานให้เมียนคมใบคมเบนเดตคมตุ่มริ้งและคมสุดจัดให้สากมเตียงดับบุญเนาะครองกำรงในมวยในมวยคือจำนวนปีกิจกรรมประชันนี่เป็นในลูกสภาเตรียนนั้นลูกสภาโยธาเสขาสารานี่มีนสระประยอยสำหรับสากมปรีชื่อยืงได้ปะบาดมีนสระประยอยโปรยกำรงนี่กีบานดอกสรังยบบอลปีสากมพอเราไปชิมเนี่ยนั่งเอาไปชิมเนี่ยในทางสากมตายืงตะกาไอตายืงขวาไอสำหรับสากมบัสนายืงขวาក្នុងជីវភាពវាឈានទៅដល់ការកាប់បំផ្លាញព្រៃឈើអញ្ចឹងហើយគេចង់បានបទពិសោធន៍របស់សហគមន៍ទាំងអស់ហើយសហគមន៍ខ្វះអីខាងបច្ចេកទេសកសិកម្មគេនឹងដកស្រង់គ្រូបណ្ឌិតមកដោះបណ្ដាលខាងផ្នែកកសិកម្មនៅពេលដែលយើងចេះខាងកសិកម្មច្បាស់លាស់មិនថាខាងបច្ចេកទេសចិញ្ចឹមសត្វយើងចេះអស់ទាំងនោះហើយយើងមកអនុវត្តពេលនោះការទប់ស្កាត់ទៅលើព្រៃឈើវាកាត់បន្ថយហើយបាទកាលណាយើងធ្វើកសិកម្មទៅបានកើនហើយខាងនិយាយទៅកសិកម្មគឺការចំសັດអានឹងការដាំដំណាំប៉ុន្តែបើយើងបានជួបជ័យទាំងពីរនោះហើយការទៅទន្ទ្រានរមួយថាទៅយកផលអផលទៅឈើក៏កាត់បន្ថយដែរបាទគេបាទសំខាន់គឺសំខាន់ទៅលើជីវភាពរបស់ប្រជាពលរដ្ឋតែលោកសុភ័ក្រយល់ថាបញ្ហាដែលគេមកបរៀនការលក់កំបោរនឹងគឺថាផ្ដល់ផលប្រយោជន៍យ៉ាងម៉េចទៀតទៅដល់សហគមន៍បាទទៅលើការអភិវឌ្ឍព្រៃឈើ
បាទបើសិនណាគម្រោងរបស់រ៉េតបុកទំរីងនេះបានជោគជ័យមានន័យថាយើងថែរក្សាការពារព្រៃឈើបានគង់វង្សពេលនោះឈើនីមួយៗទឹកដោយកាបូនអញ្ចឹងដល់ពេលដែលព្រៃឈើបានគង់វង្សគេនឹងកើតកម្មវិធីមួយថាដេញថ្លៃកាបូនអញ្ចឹងគេលក់កាបូនអញ្ចឹងកាបូននោះគេឲ្យលក់តម្លៃអាលុយនោះគឺបានមកសហគមន៍ដើម្បីអភិវឌ្ឍសហគមន៍បន្តទៀតហើយវាអាចបង្កើនដល់ជីវភាពរបស់ប្រជាជនផងដែរអញ្ចឹងពេលដែលយើងលក់កាបូនទៅឲ្យឧទាហរណ៍ថាយើងថែរក្សាព្រៃឈើបានហើយយើងលក់កាបូនបានលោកសុភ័ក្រសង្ឃឹមថាប្រជាសហគមន៍នឹងទទួលបានជោគជ័យហើយក៏ដូចជាជីវភាពគាត់មានការកែប្រែល្អទេបាទបាទខ្ញុំជឿជាក់ថានៅពេលដែលបើសិនណាព្រៃយើងនៅបានគង់វង្សនោះលក់កាបូនក៏បានច្រើនហើយវាអាចបង្កើនដល់ជីវភាពរបស់ប្រជាសហគមន៍ផងដែរអញ្ចឹងដើម្បីចូលរួមឲ្យសិក្ខាសាលាស្ដីពីការវិតម្លៃផលប៉ះពាល់សង្គមនិងជីវៈចម្រុះរបស់គម្រោង Red Book ទំរីងកម្ពុជាកូរ៉េនេះទទួលបានជោគជ័យតើលោកសុភ័ក្រនឹងធ្វើអ្វីខ្លះក្នុងកិច្ចការពារព្រៃឈើបាទបាទតាំងឲ្យយើងខ្ញុំជាប្រធានសហគមន៍ខ្ញុំបាទនឹងបន្តឹងក្រុមល្បាតទាំងអស់ព្រមទាំងគណៈកម្មការឲ្យយល់ពីសារៈប្រយោជន៍នៃព្រៃឈើហើយយើងត្រូវយល់យើងត្រូវចេះចែកពេលវេលាសម្រាប់ដល់ល្បាតព្រៃឈើព្រោះកន្លងមកមួយចំនួនមានការចំណែននឹងគ្នាហើយគិតតែពីប្រយោជន៍ទៅខ្លួនបើសិនណានៅតែគិតអញ្ចឹងព្រៃឈើយើងនឹងអស់តែខ្ញុំជឿជាក់ថានឹងខំប្រឹងប្រែងបញ្ជូនណែនាំគាត់ឲ្យគិតខំការពារព្រៃឈើឲ្យនៅគង់វង្សបើមិនជួយការពារទេព្រៃឈើនេះយើងអស់ហើយគម្រោងរបស់រ៉េតបុកទំរីងនេះវានឹងបាត់បង់ទៅវិញដោយសារថាយើងការពារព្រៃឈើអត់បានអញ្ចឹងគេដកកំលងទៅវិញបាទប្រាជ័យអរគុណណាព្រៃឈើជាសម្បត្តិរបស់យើងទាំងអស់គ្នាដូច្នេះអ្នកមិនត្រូវប្រព្រឹត្តបទល្មើសព្រៃឈើឡើយវិធីជោគជ័យផ្ដាំពីអ្នកមានផ្សាយជូនលោកអ្នកនាងស្ដាប់នៅវិទ្យុស្ទឹងសាន FM 88.5 MHz ខេត្តកំពង់ធំរៀងរាល់ពីរសប្ដាហ៍ម្ដងនៅថ្ងៃអាទិត្យពេលម៉ោង6ដល់ម៉ោង 6:30 នាទីល្ងាចវិទ្យុស្ទីត FM 99 MHz ខេត្តព្រះវិហាររៀងរាល់ពីរសប្ដាហ៍ម្ដងនៅថ្ងៃអាទិត្យពេលម៉ោង 5:30 នាទីដល់ម៉ោង 6ល្ងាចនៅវិទ្យុបាយ័ន FM 95 MHz រាជធានីភ្នំពេញរៀងរាល់ពីរសប្ដាហ៍ម្ដងនៅថ្ងៃសុក្រពេលម៉ោង 5:30 នាទីដល់ម៉ោង 6ល្ងាចលោកអ្នកនាងស្ដាប់ជាទីមេត្រីតម្រូវតាមពេលវេលាយើងឃ្លាតគ្នាត្រឹមនេះសិនចុះជួបគ្នានៅថ្ងៃសុក្រទី8ខែមករាឆ្នាំ2016វេលាម៉ោងដដែលនៅពេលនេះនាងខ្ញុំវិរិយានិងខ្ញុំបាទស៊ីបរិញ្ញាសូមអរគុណសូមជម្រាបលាកម្មវិធីនេះអបឋមដោយគម្រោងគាំទ្រព្រៃឈើនិងជីវៈចម្រុះរបស់ USAID ប្រចាំនៅកម្ពុជារាល់អត្ថន័យនិងខ្លឹមសារនៅក្នុងកម្មវិធីនេះមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់ USAID ឡើយផលិតដោយអង្គការ Media One